ខែនឹងឆ្នាំតែងតែមានសិលជាធម្មតាមានសិលជាប្រក្រតីយ៉ាងតិចក៏មានសិល5ជាធម្មតាមានសិល5ជាប្រក្រតីដែរព្រោះការសំរួមកាយវិការចិត្តនេះជាអាហាររបស់សតិប្បដ្ឋានព្រោះហេតុអ្វីបានជាយើងត្រូវរសាសិលកាលណាបើសិនជាយើងមិនបានរសាសិលជាខាងដើមទេសិលមិនមានទេធម្មតាចិត្តរបស់បុគ្គលដែលគ្មានសិលតែងកើតនៅពុព្ភរិសារីគឺសេចក្តីស្ដាយរត់ធត់ញប់ញ័រកាលណាបើចិត្តជាពុព្ភរិសារៈកាលឡើងយ៉ាងនេះហើយចិត្តនឹងត្រូវរីមីអណ្ដែតដងកាលបើរីមីយ៉ាងនេះហើយសតិមិនអាចតាំងនៅបានម្ល៉េះហើយចម្រើនសតិប្បដ្ឋានមកកើតអញ្ចឹងត្រូវមានសិលជាធម្មតាមានសិលជាប្រក្រតីទុកជានៅវត្តក្តីនៅទីណាក្តីយ៉ាងតិចក៏មានសិល5ដែរសម្រាប់ប្រនិប័តនៅក្នុងសតិប្បដ្ឋាននេះព្រោះសតិប្បដ្ឋានដែលបុគ្គលចម្រើនឲ្យច្រើនទៅឲ្យពេញលេញទៅព្រះដ៏មានអភិសង្ឃបានសម្ដែងថានឹងមានផល7គឺទី1បុគ្គលទៅបានសម្ដែងអរហត្តផលនៅក្នុងបច្ចុប្បន្នទី2ទៅបានសម្ដែងអរហត្តផលក្នុងពេលទៀតអស់អាយុបើមិនបានសម្ដែងអរហត្តផលទេទៅបានសម្ដែងជាអនាគាផលគឺបានសម្ដែងជាអនាគាទៅកើតនៅក្នុងសត្វវិសទាំង5ពីថាទៅកើតនៅក្នុងឋានវិហាកបសត្យសាសត្យស័យកតកានឹងទៅបានសម្ដែងជាប្រហានាគាទៅកើតនៅក្នុងសត្វវិសទាំង5អនាគាទាំង5នោះគឺប្រហានាគាខ្លះលោកអបជនមីយុទៅបានទៅកើតនៅក្នុងឋានសត្វវិសនោះមិនទាន់ដល់ពកណាលយុព្រំក៏ប្រនិព្វានទៅប្រហានាគាមួយទៀតត្រូវបានទៅកើតនៅក្នុងឋានសត្វវិសកន្លងពកណាលអាយុព្រំហើយទើបបានចូលប្រនិព្វានប្រហានាគាមួយអស់បច្ចិនមីយុជាមនុស្សទៅទៅកើតនៅក្នុងឋានសត្វវិសគឺប្រកបទៅដោយសេចក្តីព្យាយាមក្នុងការចម្រើនធម៌ហើយក៏បានសម្រេចអរហត្តផលហើយក៏ប្រនិព្វានទៅប្រហានាគាមួយទៀតគឺទៅកើតនៅក្នុងឋានសត្វវិសគឺលោកមិនបាច់ប្រកបដោយសេចក្តីព្យាយាមទេចម្រើនធម៌ដល់ពេលដល់វេលាក៏បានសម្រេចអរហត្តផលប្រនិព្វានក្នុងទីនោះទៅប្រហានាគាមួយទៀតដែលអស់អាយុសង្ខារ7នេះទៅទៅកើតនៅសិននៅក្នុងឋានសត្វវិសតាំងពីថ្នាក់ក្រោមរហូតដល់អគតកាមហាព្រហ្មហើយក៏លោកប្រេតនិព្វាននៅក្នុងឋានព្រហ្មជាន់ទី5ទៅនេះត្រូវបានផល7បុគ្គលដែលចម្រើនសតិប្បដ្ឋាននេះបានពេញលេញហើយរយៈកាលពេលដែលត្រូវចម្រើនសតិប្បដ្ឋាននេះនៅក្នុងមហាសតិប្បដ្ឋានសូត្រលោកសម្ដែងទៅតាមអធិស្ស្រ័យបរិស័ទខ្លះសម្ដែងធម៌ចម្រើនសតិប្បដ្ឋានស្ដាប់សតិប្បដ្ឋានក្នុងពេលព្រឹកក៏បានសម្ដែងក្នុងពេលនោះទៅ
្លះក៏ពេលល្ងាចសម្បាច់ទៅខ្លះស្អែកបានសម្បាច់ក៏បាន3ថ្ងៃបានសម្បាច់7ថ្ងៃកន្លះខែ1ខែ2ខែ3ខែកន្លះឆ្នាំ1ឆ្នាំ2ឆ្នាំ3ឆ្នាំរហូតដល់7ឆ្នាំចាប់ពីស្ដាប់ធម៌ទៅចន្លោះរហូតដល់7ឆ្នាំគឺរយៈពេលប៉ុណ្ណេះឯងជាពេលវេលាដែលប្រយោគជាវិចរដែលចម្រើនសតិប្បដ្ឋានទៅត្រូវបានសម្បាច់នៅផល7នេះបានធ្វើខាងដើមហើយដូច្នេះសតិប្បដ្ឋានគឺជាធម៌មួយដែលពុទ្ធរបរិស័ទទាំងឡាយគប្បីប្រនិបត្តិគប្បីប្រព្រឹត្តគប្បីអនុវត្តព្រោះជាផ្លូវធ្វើដំណើរទៅកាន់សន្តិលោហតេកាយនុមគ្គូគឺជាផ្លូវមូលតែមួយកណ្ណាបើបុគ្គលណាបានប្រនិបត្តិតាមផ្លូវនេះហើយគឺមុខជាធ្វើដំណើរទៅកាន់សន្តិភាពហើយមិនទៅកាន់ទីតីទេវិធេកាយនុនេះគឺថាជាធម៌មួយដែលបុគ្គលគប្បីប្រនិបត្តិទៅត្រូវបានប្រសិទ្ធភាពនឹងត្រង់ទៅនោះអញ្ចឹងសូមលើកឡើងនូវពាក្យថាសតិប្បដ្ឋានយកមកសម្ដែងពាក្យថាសតិប្បដ្ឋានរួមពីពាក្យថាសតិនិងបដ្ឋានហើយនៅក្នុងកាពិវិសុទ្ធិញ្ញាណលោកបានបញ្ជាក់ថាសតិនិងបដ្ឋាននឹងបដ្ឋានគឺសតិនឹងឯងបដ្ឋានគឺសតិសតិនេះគឺសេចក្តីរលឹកហើយពាក្យថារលឹកក្នុងទីនឹងគឺតកតងដោយពាក្យថាបដ្ឋានៈបដ្ឋានៈគឺការតម្កល់តម្កល់ទុកឬក៏ការតាំងទុកដោយសេចក្តីខ្ជាប់ខ្ជួនក្នុងការចម្រើននៅវិបស្សនាក្នុងសតិប្បដ្ឋានមានន័យថាចឹងហើយសតិប្បដ្ឋាននេះលោកចែកទៅមាន4យ៉ាងទី1បានដល់កាយានុបស្សនាសតិប្បដ្ឋានទី2បានដល់វេទនានុបស្សនាសតិប្បដ្ឋានទី3បានដល់ចិត្តានុបស្សនាសតិប្បដ្ឋានទី4បានដល់ធម្មានុបស្សនាសតិប្បដ្ឋានកាយានុបស្សនាសតិប្បដ្ឋានគឺសតិស្មារតីរំពឹងពិចារណានៅកាយក្នុងកាយឲ្យឃើញសឹមតែកាយប៉ុណ្ណោះវេទនានុបស្សនាសតិប្បដ្ឋានសតិបញ្ញារំពឹងពិចារណាឲ្យឃើញវេទនាក្នុងវេទនាទាំងឡាយសឹមតែវេទនាប៉ុណ្ណោះចិត្តានុបស្សនាសតិប្បដ្ឋានគឺស្មារតីរំពឹងពិចារណានៅចិត្តក្នុងចិត្តឲ្យឃើញសឹមតែចិត្តប៉ុណ្ណោះធម្មានុបស្សនាសតិប្បដ្ឋានសតិស្មារតីរំពឹងពិចារណានៅខក្នុងខទាំងឡាយឲ្យឃើញសឹមតែធម៌ប៉ុណ្ណោះឥឡូវសូមនឹកនៅសូមអធិប្បាយនៅសតិប្បដ្ឋានមួយមួយដើម្បីចែកជូនដល់ពុទ្ធបរិស័ទប៉ុន្តែសតិប្បដ្ឋានដែលនឹងពោលលើកឡើងសម្ដែងក្នុងពេលនេះគឺដោយសតិសង្ខេបនៅក្នុងមហាសតិប្បដ្ឋានសូត្រឬក្នុងកម្ពីវិសុទ្ធិញ្ញាគឺថាទី2ដែលត្រង់អានាបានសតិគឺថាលោកមានបញ្ជាក់អំពីការចម្រើននៅអានាបានសតិនៅក្នុងមហាសតិប្បដ្ឋានថាអានាបាបពៈការចម្រើននៅសតិនៅខ្យល់នឹងហើមសិញ្ចូវនោះគឺជាទួលកាយានុបស្សនាសតិប្បដ្ឋានហើយខ្យល់នៅក្នុងការចម្រើននឹងលោកបានលើកបັດបល័យថា
អរញ្ញកតោវិរកមូលកតោវិសញ្ញាភិរកតោវិនិស្សិតតេបាលង្កังអភុជិតវៈជុងសាយំបនិទិយបរិមុខังកតង្កបតបេតវៈសោសតោវិអសតេសតោទីខាងវិអសសន្តោទីខាងអសសាមេតិតិជានិទេទីខាងវិបសសន្តោទីខាងបសសាមេតិតិជានិទេរះសាំងវិអសសន្តោរះសាំងអសសាមេតិតិជានិទេរះសាំងវិបសសន្តោរះសាំងបសសាមេតិតិជានិទេសពកាយបរិសង្វេទីអសសេសាមេតិសកតេសពកាយបរិសង្វេទីបសសេសាមេតិសកតេបស្សំយង្កាយសង្ខារង អសសេសាមេតិសកតេបស្សំយង្កាយសង្ខារង បស្សសេសាមេតិសកតេ នឹងបលីអង្គដើមនៃកាយយត្តបស្សនាទេពដ្ឋាននៃយមពីអនាបត្តិពពះដល់ប្រែជាស្ដីមកថាអរញ្ញកតោវិរកមូលកតោវិសញ្ញាភិរកតោវិទុកជាវិខោនៅក្នុងប្រៃស្ងាត់ក្ដីនៅទិសគោលជាស្ដីនៅក្នុងចិត្តស្ងាត់ក្ដីនិស័យតតិបាលង្កងអពុជិតវាគឺទៅអង្គុយពេលថ្នែនបច្ចុងកាយយ៉ាងបនិធិយៈឬតំកល់កាយត្រង់បរិមុខខੰសតង្កបត្តពេស្វាសើមមានទៅបន្តស្មារតីឲ្យមានមុខចុះទៅរកកម្មដ្ឋានសតតោវិអសតិសតោពិភពនោះសើមមានស្មារតីរលឹកនៅដង្ហើមចេញនិងដង្ហើមចូលទីខាងវាអសសន្តោទីខាងអសសាមេតិតិជានិទេចុះសព្ទថាស្មារតីការដង្ហើមចេញវែងសើមមានស្មារតីចាំចិត្តប្រកាសថាស្មារតីដង្ហើមចេញវែងទីខាងវាបសសន្តោទីខាងបសសាមេតិតិជានិទេពិភពសព្ទថាកាលអាត្មាញ់ដកដង្ហើមចូលវែងសំមានស្មារតីចាំចិត្តប្រកាសថាអាត្មាញ់ដកដង្ហើមចូលវែងរះសាំងវាអសសន្តោរះសាំងអសសាមេតិតិជានិទេពិភពសព្ទថាកាលអាត្មាញ់ដកដង្ហើមចេញផ្លៃសំមានស្មារតីចាំចិត្តប្រកាសថាអាត្មាញ់ដកដង្ហើមចេញផ្លៃរះសាំងវាបសសន្តោរះសាំងបសសាមេតិជានិទេពិភពសព្ទថាកាលអាត្មាញ់ដកដង្ហើមចូលផ្លៃចំណេះស្មារតីចាំជាប្រកាសថាអាត្មាញ់ដកដង្ហើមចូលផ្លៃសតតាយបរិសាំងវេទីអសសេសាមេតិសកតេពិភពសព្ទធម្មអញជាអ្នកកំណត់ដឹងជាច្បាស់នៅកាយទាំងអស់ហើយទើបដកដង្ហើមចេញសពកាយបរិសង្វេទីបសសេសាមេតិសកតេគោសកោថាថ្មអញជាអ្នកកំណត់ទាំងលើកាយទាំងអស់ហើយទើបដកដង្ហើមចូលបស្សំបយ៉ាងកាយសង្ខារង អសសេសាមេតិសកតេគោសកោថាថ្មអញចារងំនៅកាយសង្ខារទើបដកដង្ហើមចេញបស្សំបយ៉ាងកាយសង្ខារង បសសេសាមេតិសកតេឯខោសកោថាថាអត្មាញ់ការដកដង្ហើមចូលអាការរងាប់នៅកាយសង្ខារទើបរងហាន់ចូលនេះបល័យនឹងមានន័យចេះគឺថានឹងជាបល័យតាំងទុកនៅក្នុងទេវឋានខាងដើមហើយធរទាំងអស់នេះគឺប្រគុណម្ចាស់និងអស់លោកពុទ្ធបរិស័ទទាំងឡាយគឺសត្វដែលបានសិក្សាសត្វដែលបានចូលរៀនសត្វដែលបានសន្និបាតឲ្យចេះច្បាស់ឬកន្លងរួចមកហើយគឺថាបានសិក្សានឹងគឺថាយូរហើយបានមិនខ្វះហើយគឺដំណើរខាងដើមគឺតាមណាដែលយើងបានចូលទៅកាន់កន្លែងស្ងាត់ហើយ
យើងអង្គុយពេនភ្នែនអង្គលកាយត្រង់ប្រមូលចិត្តដាក់ទៅក្នុងដើមទ្រូងហើយរំពឹងពិចារណានឹកខ្យល់ហើយដកដង្ហើមចេញវែងមកដឹងចូលវែងទៅដឹងចេញខ្លីមកដឹងចូលខ្លីមកដឹងហើយបានកំណត់ដឹងនៅខាងដើមកណ្ដាលខាងចុងនឹកខ្យល់ដកដង្ហើមចេញកំណត់ដឹងខាងដើមកណ្ដាលខាងចុងនឹកខ្យល់ដកដង្ហើមចូលហើយពាក្យថាខាងដើមកណ្ដាលខាងចុងនឹកខ្យល់នេះសូមជៀបពេលដែលដកដង្ហើមចូលគឺចុងច្រមុះខាងដើមបេះដូងកណ្ដាលផ្សិតខាងចុងពេលដកដង្ហើមចេញផ្សិតខាងដើមបេះដូងកណ្ដាលចុងច្រមុះគឺខាងចុងហើយបានរងាប់នៅកាយសង្ខារគឺខ្យល់ដល់គ្រប់ទិសទាំងអស់ស្ងប់ស្ងប់ហើយបានដកដង្ហើមចេញបានរងាប់នៅកាយសង្ខារគឺខ្យល់គ្រប់ទិសទាំងអស់ហើយបានដកដង្ហើមចូលគឺថាយើងបានអប់រំសតិក្នុងការរំពឹងរលឹកនៅកងខ្សោទាំងអស់នេះទី1ទី2ទី3ទី4រហូតបានសិក្សារំពឹងនឹកនឹកខ្សោតែងខ្លីនៃខ្សោអិតខ្សោស្ងប់ចេះតែចម្រើនខ្សោស្ងប់នឹងយូរយូរទៅខ្សោកាន់តែស្ងប់ទៅស្ងប់ទៅតិចទៅតិចទៅស្ងប់ទៅតិចទៅរហូតដល់ស្ងប់លែងដឹងថាមានដង្ហើមចេញចូលគឺដង្ហើមនៅខាងក្នុងនឹងមានប្រមាណតិចពេកដល់នៅកិរិយាដូចប្រពុតឡើងចុះគឺថាប្រយោគគឺចោគឺថារំពឹងមើលទៅឃើញថាខ្យល់នឹងសូនបាត់ទៅទៅក្នុងកាយដល់រំពឹងរកខ្យល់នឹងយូរយូរទៅឃើញខ្យល់នឹងកើតឡើងវិញហើយចាប់ចម្រើនដង្ហើមចេញដង្ហើមចូលរហូតដល់រលត់អស់ស្ងប់អស់ហាត់ថ្មដីអញ្ចឹងគឺក៏ឃើញនៅលំដាប់ធម៌ហ្នឹងឃើញថាអសង្ខារធម៌ទាំងឡាយគឺមានដង្ហើមចេញនិងដង្ហើមចូលជាដើមគឺថាមានដង្ហើមចេញនិងដង្ហើមចូលហ្នឹងគឺមានកិរិយាកើតហើយរលត់សូន្យទៅនិងរលត់សូន្យទៅកើតហើយរលត់សូន្យទៅកើតហើយរលត់សូន្យទៅពេលហ្នឹងបញ្ញាក៏ពិចារណាឃើញថាសង្ខារធម៌ទាំងអស់នេះមិនទៀតជាអនត្តាជាធម្មជាតិអស់ទៅសូន្យទៅជាធម្មជាតិអស់ទៅសូន្យទៅគឺយ៉ាងអស់ទៅសូន្យទៅខយ៉ាងអស់ទៅយ៉ាងសូន្យទៅទាំងទាំងបែកទៅទៅវិរិយទាំងប្រាស់ទៅនិរុទ្ធិរលត់ទៅគឺចំហ្នឹងចឹងតែយើងសិក្សាគឺខ្យល់នឹងយ៉ាងនឹងហើយក៏ចាប់រំពឹងពិចារណាអំពីប្រទេសនឹងយើងសិក្សាកន្លងមកហើយគេហៅថាទីសញ្ចរទៅនឹងខ្យល់នឹងជាទួប្រទេសរបស់ខ្យល់ហើយខ្យល់នេះឯងតែងទៅចូលឡើងចុះក្នុងទីណាក្នុងទីនោះលោកហៅថាប្រទេសអញ្ចឹងខ្យល់ដកដង្ហើមចេញចូលតែងទៅចូលចុះឡើងនៅក្នុងរាងកាយទាំងមូលចាប់ពីចុងសក់ដល់បាតជើងចាប់ពីចុងសក់ដល់បាតជើងនឹងលោកហៅថាកាយលោកហៅថាទីទាំងចូលឡើងចុះទៅនៃចុងនៅពេលណាដែលយើងបានកំណត់ដឹងនៅក្រុមខ្យល់ដែលមានលក្ខណៈល្ហើយល្ហើយស្រាយទៅគឺថានៅពេលណាដែលយើងបានចម្រើនកងខ្យល់ស្ងប់ចិត្តជាងឡើងកាន់អុបេខាចិត្តពេលនោះក៏យើងរំពឹងមើលលក្ខណៈល្ហើយល្ហើយរបស់ខ្យល់ទាំងឡាយចាប់ពីចុងសតវត្សជាងគឺយើងឃើញសុទ្ធតែខ្យល់ទាំងអស់ឡើងណាខ្យល់ឡើងណាខ្យល់ហើយតែយោធាមានលក្ខណៈល្ហើយល្ហើយជាលក្ខណៈ
ការបើប្រាជ្ញាសតិប្រាជ្ញាយល់ចូលចិត្តឃើញតែក្នុងអត្តភាពនេះសុទ្ធតែខ្ចលទាំងអស់ប្រព្រឹត្តឡើងចុះមានលក្ខណៈលហើយលហើយមានក្រាស់មានអត់មានគ្រោះគ្រាចមានស្ងប់មានស្រាលមានធ្ងន់បន្ទាប់មកយើងសិក្សាអំពីប្រទេសចាណាទៅឃើញថារាងកាយទាំងមូលគឺវាត្រឹមតែជាទីសញ្ចរទៅនៃខ្ចលទៅប៉ុណ្ណឹងឯងដូច្នេះខ្ចលដែលជាទួសង្ខារធោះហើយកាយសង្ខារមានកិរិយាកើតឡើងហើយតែងរត់ទៅយ៉ាងណារាងកាយទាំងមូលដែលសម្ពយុទ្ធជាមួយនឹងខ្ចលដែលជាទីសញ្ចរទៅនឹងខ្ចលជាប្រទេសនឹងខ្ចលប្រាជ្ញាក៏រំពឹងប្រចាំណាឃើញថាក៏មានកិរិយាកើតឡើងហើយរត់ទៅដូចនេះព្រោះនៅក្នុងអត្តធិវរាងកាយនេះលក្ខណៈណាដែលរឹងរឹងលោហិតដីលក្ខណៈណាដែលរាវរាវលោហិតទឹកលក្ខណៈណាដែលក្តៅក្តៅលោហិតភ្លើងលក្ខណៈណាលោហិតលោហិតនៅក្នុងខ្យល់អញ្ចឹងនៅក្នុងរាងកាយហ្នឹងមានធាតុ4មានបតវ័យកាយមានអបោកាយមានទេជោបតវ័យកាយគឺរឹងលក្ខណៈរឹងអបោកាយលក្ខណៈរាវទេជោកាយលក្ខណៈក្តៅវាយកាយលក្ខណៈលោហិតឥឡូវវាយកកាយយើងបានឃើញហើយវាយកកាយនឹងមានកិរិយាកើតឡើងហើយតែអនុសូនទៅយកគីត្រូវរំពឹងពិចារណាថាសូមបីភេទទាំងឡាយ3មានបតអវ័យអបោទេជូដែលអាស្រ័យជាមួយនឹងវយនេះហើយភេទទាំង4នឹងប្រះចាក់ចោលគ្នាមិនបានទេតែខ្វះភេទណាមួយហើយភេទទេជូគឺទៅតែពុកទៅតែរលួយទៅតែភ័យបានលោកហៅតែមហាភូតរូបរូបនឹងធំធំនេះដូច្នេះកាលណាបើវយោគឺថាជាតិខ្យល់នឹងមានលក្ខណៈលហើយនឹងមានកិរិយាកើតឡើងរត់ទៅយ៉ាងណាបាត់ទៅໃດអបោໃດទេជូនេះក៏មានសភាពដូចគ្នាមានកិរិយាកើតឡើងហើយតែងរលត់ទៅវិញដូចគ្នានេះលោកហៅថាកាយានុបស្សនាពួកឃើញត្រឹមតែដីឃើញត្រឹមតែទឹកឃើញត្រឹមតែភ្លើងឃើញត្រឹមតែខ្យល់មកលហើយមិនឃើញមានតួសត្វមិនឃើញមានតួបុគ្គលស្រីប្រុសផ្សេងចាំឃើញតែមានជីវិតឃើញត្រឹមតែកាយឃើញត្រឹមតែដីឃើញត្រឹមតែទឹកឃើញត្រឹមតែភ្លើងឃើញត្រឹមតែខ្យល់នឹងលោកហៅតែកាយានុបស្សនាសតិប្បដ្ឋាននឹងមួយទៀតវេទនានុបស្សនាសតិប្បដ្ឋានសតិប្រាជ្ញារំពឹងពិចារណាឃើញវេទនាត្រឹមតែវេទនាប៉ុណ្ណោះដូច្នេះយើងក៏នឹងអាចយល់ព្រោះព្រះសម្ដែងថាអរូបធម៌តែងកើតឡើងព្រោះមានរូបធម៌ជាអារម្មណ៍ថាតតិរាមបណាអរូបធម្មាសយ៉ាងអេយបាបកដាហោតិលោកថាអរូបធម៌ទាំងឡាយតែងមានរូបនោះជាអារម្មណ៍ហើយកើតឡើងខ្លួនឯងដូច្នេះក្នុងការចម្រើននៅអនាបានសេតាំងវិដើមទល់នឹងឃើញកើតរលត់អស់ទៅសូន្យទៅយកជីវចរក៏រំលែងជួបនៅវេទនាហើយការសោយគឺមានសុខវេទនាមានទុក្ខវេទនានិងមានអសុខមិត្តភាយវេទនាទុក្ខវេទនាការសោយអារម្មណ៍ជាទុក្ខជាលំបាក
សុខខੰងប្រែទៅធម្មជាតិចិត្តមានសុខប្រែថាលំបាកសុខវេទនាសុខវេទនាប្រែថាការសោយអារម្មណ៍ជាសុខស្រួលសុខខੰងគឺសេចក្តីសុខស្រួលតែជាគូបរិបត្តិទុក្ខអុបេក្ខាវេទនាគឺមានគឺកិរិយាគឺការសោយនៅអារម្មណ៍ដែលមានសតិស្មារតីជាស្មារតីវេទនាទាំង3នេះប្រយោគជាចរដែលចម្រើនតាមបានទេកែងតែបានតែទៅជួបចិត្តមកទុក្ខវេទនាគឺប្រពត់ទៅនៅក្នុងកាយគឺថាប្រពត់ទៅនៅក្នុងកាយទុក្ខវេទនាកាន់ណាកាយមានការស្ទឹងមានការញោកញយមានភាពចាក់ដោតចាក់ដើមពេលនោះទុក្ខវេទនាកើតឡើងពេលនោះសតិបញ្ញាយើងក៏ឃើញថាទុក្ខវេទនាកើតឡើងគឺព្រមតែជាទុក្ខវេទនាប៉ុណ្ណោះនឹងឃើញព្រោះទុក្ខវេទនាកើតពីផស្សៈជាបច្ច័យកាលណាមានទុក្ខមកមកពីមានផស្សៈកាលណាផស្សៈរលត់ទុក្ខក៏វារលត់សតិបញ្ញាក៏រំពឹងពិចារណាឃើញថាអោទុក្ខវេទនាកើតឡើងមកពីមានផស្សៈជាបច្ច័យហើយទុក្ខវេទនានឹងក៏ជាធម្មជាតិប្រែប្រួលមិនទៀងទាត់កើតឡើងហើយតែងរលត់ទៅវិញនឹងមួយចម្រើនចម្រើនទៅទុក្ខវេទនានឹងរលត់បាត់ទៅក៏កើតនៅវេទនាមួយមកហើយសុខវេទនាពេលនោះកាយមានសភាពតិចស្រួលអញ្ចឹងទុក្ខវេទនាតែងអាចសុខវេទនាតែងប្រព្រឹត្តទៅក្នុងផ្លូវកាយគឺស្វែងអារម្មណ៍ទៅតាមផ្លូវកាយហើយប្រាជ្ញាសតិបញ្ញាក៏កំណត់ដឹងថាអសុខវេទនាកើតឡើងតាំងតែសុខប៉ុណ្ណឹងឯងព្រោះសុខវេទនានេះមានកិរិយាកើតឡើងហើយរត់ទៅវិញកើតឡើងមកអំពីមានផស្សៈជាបច្ច័យដូចនេះនឹងសុខវេទនាតាំងតែសុខវេទនាប៉ុណ្ណោះដល់ចម្រើនខាងចុងបានជួបនៅអតុកមៈសខាយវេទនាវេទនាដែលមិនជាសុខមិនជាទុក្ខគឺអុបេក្ខាវេទនាអុបេក្ខាវេទនានេះគឺការផ្ទុយអារម្មណ៍ជាកណ្ដាលកណ្ដាលមិនជាសុខមិនជាទុក្ខហើយអបេក្ខានៃកើតឡើងគឺកើតខាងចុងនៃការអប់រំចម្រើននៅវេទនានេះឯងហើយពេលនោះសតិបញ្ញាយើងក៏បានរំពឹងពិចារណាឃើញថាអបេក្ខាវេទនាក៏ជាធម្មជាតិមួយមិនទៀងទាត់កើតពីផស្សៈជាបច្ច័យដូចតែឡើងហើយតែរលត់ទៅវិញទុក្ខវេទនាស្ដីសុខវេទនាស្ដីនឹងអតុកមៈសខាយវេទនាស្ដីវេទនានឹងឯងក្រំតែជាសម្បធរប៉ុណ្ណោះសំតែជាការសោយសំតែជាវេទនាប៉ុណ្ណោះជាធម្មជាតិកើតឡើងហើយរលត់ទៅវិញគឺថាมันឃើញមានតួសត្វតួបុគ្គលឬក៏ស្រីប្រុសក្មេងចាស់ឬក៏បាច់ស្រីមុខទេវតាគេឃើញសំទុកឃើញសំទុកឃើញសំតែអុបេខាវាមានកើតឡើងរលត់តតគ្នាផ្លាស់ប្ដូរគ្នាតតហើយចុះវាមាននឹងកើតពីណាវាមានកើតមកអំពីការដែលយើងបានចម្រើននៅកាយគឺនៅកងចោទី1កងចោទី2កងចោទី3កងចោទី4រហូតដល់ខ្យល់ស្ងប់ខ្យល់កើតខ្យល់រលត់ខបជុំកើតនិងខបជុំរលត់សូន្យទៅក្នុងកាយគឺថាវាមានទាំងអស់សុខវេទនាទៅសុខវេទនាទៅនិងអុបេក្ខាវេទនាទៅតែបាននៅអំពីការចម្រើននៅកងខ្យល់ហ្នឹងឯងអញ្ចឹងយើងបានស្ដាប់ហើយថា
ទុក្ខវេទនាសុខវេទនានិងអទុក្ខមេត្តាខាយវេទនាកើតឡើងព្រោះមានផស្សៈជាបច្ច័យហើយផស្សៈនេះគឺការប្រជុំហើយគឺការប្រជុំហើយហើយការចម្រើននៅអាណាបាសិកតែប្រើព្រះទៅតាមធៀបទីមនុស្សធានកាយធៀបកាយធៀបថតថាបធៀបកាយវិញ្ញាណធៀបហើយរួមផ្សំគ្នាមកបានហើយវេទនាមនុស្សធៀបធម្មបានហៅថាផស្សៈកាយធៀបថតថាបធៀបកាយវិញ្ញាណធៀបផ្សំចូលគ្នានោះហៅថាផស្សៈហើយផស្សៈជាបច្ច័យនៃវេទនាជាទុក្ខវេទនាក្តីជាសុខវេទនាក្តីមនុស្សធាតុធម្មធាតុមនុស្សវិញ្ញាណធាតុផ្សំចូលគ្នាលោកហៅថាផស្សៈហើយផស្សៈជាបច្ច័យរបស់វេទនាអញ្ចឹងបានថាអទុក្ខមេសុខាយវេទនានឹងតែកើតតាមមនុស្សធាតុសុខាយវេទនាកើតតាមកាយធាតុសុខាយវេទនាកើតតាមកាយធាតុអទុក្ខមេសុខាយវេទនាកើតតាមមនុស្សធាតុអញ្ចឹងវេទនាទាំងអស់ហ្នឹងវាសំតែជាវេទនាប៉ុណ្ណឹងអញ្ចឹងបានថាការចម្រើននៅអាណាបានតេហ្នឹងដើម្បីឲ្យបានស្គាល់ប្រកបថាកាយហ្នឹងតើវាយ៉ាងម៉េចហើយវេទនាហ្នឹងតើវាយ៉ាងម៉េចហើយឲ្យស្គាល់ថាចិត្តហ្នឹងតើវាយ៉ាងម៉េចហើយខនតើវាយ៉ាងម៉េចគឺការសំដែងមកដើម្បីបញ្ជាក់ឲ្យឃើញនៅតែប៉ុណ្ណឹងខាងដើមហ្នឹងថាគឺយើងកើតនានាបានតែដើម្បីកំណត់ដឹងនៅកាយផងដើម្បីកំណត់ដឹងនៅវេទនាផងហើយឃើញកាយសំតែកាយហើយឃើញវេទនាសំតែវេទនាมันឃើញមានជនมันឃើញមានសត្វมันឃើញមានបុគ្គលมันឃើញមានស្រីมันឃើញមានប្រោมันឃើញមានមនុស្សมันឃើញតែមានជីវិតគឺឃើញសំតែកាយឃើញសំតែវេទនាมันឃើញមានអីហើយឃើញថាកាយមានកិរិយាมันតាំងនៅជាធម្មជាតិការឡើងហើយអស់ទៅវិញជាធម្មតាឃើញថាវេទនាมันតាំងនៅជាធម្មជាតិការឡើងហើយអស់ទៅវិញជាធម្មតាគឺថាដល់ហ្នឹងវាកើតខុស3ហើយអនិច្ចទុក្ខនិងអនត្តាប៉ុន្តែចិត្តណាដែលវាកើតឡើងចឹងហ្នឹងហើយប៉ុន្តែចិត្តណាដែលវាកើតឡើងចឹងហ្នឹងហើយជាអារម្មណ៍របស់សតិនិងបញ្ញាចិត្តមានច្រើនតាមលំដាប់តាមលំដោយតាមការកើតឡើងច្រើនមានប្រតិចិត្តមានអកុសលចិត្តមានកាមាវចរៈចិត្តមានរូបាវចរៈចិត្តមានអរូបាវចរៈចិត្តមានច្រើនមានកិរិយាមានវិបាកមានអភិប្រិតសព្វសារពើច្រើនអញ្ចឹងយើងគ្រាន់តែនិយាយលក្ខណៈរួមព្រោះបើនិយាយតាមលក្ខណៈចិត្តតាមបែបមួយមួយវាច្រើនច្រើនណា
ជានិយាយត្រង់លក្ខណៈរួមយោគឺស្ដីស្រីរិះក៏ឬក៏ការដឹងដែលវាកើតឡើងតាមផ្ទៃនៃអារម្មណ៍នៅពេលណាការកើតឡើងនៃចិត្តដែលមានសភាពល្អសតិនិងបញ្ញាក៏លឹកចំនៅលក្ខណៈសភាពល្អហ្នឹងទៅនៅពេលណាការកើតឡើងនៃចិត្តដែលមានសភាពជ្រះថ្លាដល់បរិសុទ្ធស្អាតសតិនិងបញ្ញាក៏លឹកចំលក្ខណៈរបស់ចិត្តដែលមានសភាពស្អាតសភាពជ្រះថ្លាហ្នឹងទៅគឺថាចិត្តដែលដឹងនៅអ្វីចិត្តដែលគិតនៅអ្វីការគិតនៅអ្វីការដឹងនៅអ្វីនោះជាអារម្មណ៍ជាបរិមត្តរបស់សតិនិងបញ្ញាគឺថាសតិនិងបញ្ញារលឹកឃើញនៅលក្ខណៈរបស់ចិត្តដែលមានសភាពយ៉ាងណាយ៉ាងនោះឃើញថាចិត្តនឹងវាចិត្តកើតហើយលុតបន្តគ្នាទៅរហូតទៅតាមឋានៈចិត្តតគ្នាទៅនឹងចិត្តណាច្រើនណាតែយើងគ្រាន់តែដឹងលក្ខណៈរួមដល់ព្រះអង្គសម្ដែងជាបញ្ញត្តិវិធមមានចិត្តដល់89ដួងឬក៏121ដួងដែលពុស្ដាសពគ្រប់តែយើងគ្រាន់តែនិយាយដីរួមគឺការកាលនិចិត្តប្រកបដោយតម្រេញប្រកបដោយសេចក្ដីឆ្នាំងឆ្នាក់ឬការកាលនិចិត្តប្រកបដោយសេចក្ដីផន់ផាំងឬក៏ប្រះចាក់តម្រេញប្រះចាក់ទោសៈឬក៏ភ្លឺច្បាស់ឬក៏ងាកទៅរកខំងាកទៅរកត្រូវឯងសត្វតែចិត្តអារម្មណ៍នឹងសត្វតែមកជាអារម្មណ៍របស់វិបស្សនាឯងរបស់សតិនិងបញ្ញាឯងអញ្ចឹងលឹកតន់ដឹងតន់ណាហើយវារត់ទៅអញ្ចឹងធន់នឹងតែប៉ុណ្ណឹងការកើនឹងការលុតនឹងគឺវាកើតខ្លួនវាទេហើយក៏វារលត់ទៅខ្លួនវាដែរព្រោះនៃការប្រកាន់ដែលអំណាចនៃនិមិត្តដែលខ្លួនកាន់យកយ៉ាងណាហើយមានអារម្មណ៍ដែលស្ទាំងឡើងយ៉ាងណានោះឯងជាហេតុចិត្តចេតនាមានការគិតជាលក្ខណៈមានការប្រមូលមកពីកិច្ចមានការចាត់ចែងជាផលនឹងសត្វតែលក្ខណៈសភាវធម៌ឯងវាកើតឡើងមកអញ្ចឹងយើងដឹងថានៅពេលណាចិត្តយើងទៅប៉ះនឹងអារម្មណ៍យើងដឹងសតិនិងបញ្ញារលឹកចំកន្លែងប៉ះនោះឯងនឹងជាសភាវធម៌មួយកើតឡើងហើយលត់ទៅនៅពេលណាចិត្តនេះបានចំណាំនៅអវ័យមួយការចាំនោះគឺក៏ជាសភាវធម៌ផ្នែកខាងបរមត្តសតិនិងបញ្ញាក៏លឹកចំលក្ខណៈចាំនោះឲ្យកើតទៅលុតទៅការគិតនៅអវ័យមួយដែលកើតឡើងដែលជាអារម្មណ៍សតិនិងបញ្ញាក៏លឹកចំដឹងតាន់ពិចារណាសង្កេតការឃើញច្បាស់នៅលក្ខណៈនៃគិតនោះឯងកើតឲ្យលុតទៅនឹងលក្ខណៈមួយមួយកើបតគ្នាលុតទៅបតគ្នាធរទាំងឡាយនេះហៅធម្មានុបស្សនាសេបថាននេះយើងចម្លើយនរណាបាហ្នឹង
នាំមកបាននៅសតិប្បដ្ឋាន4កាយានុបស្សនាសតិប្បដ្ឋាន1វេទនានុបស្សនាសតិប្បដ្ឋាន1ចិត្តានុបស្សនាសតិប្បដ្ឋាន1ធម្មានុបស្សនាសតិប្បដ្ឋាន1យើងចេះធ្វើអញ្ចឹងហើយចេះតែចម្រើនអញ្ចឹងទៅធ្វើឲ្យច្រើនច្រើនទៅនៅសតិប្បដ្ឋានហ្នឹងគឺថាមុនដំបូងវាមិនមែនបានភ្លាមទេវាមិនមែនបានភ្លាមទេអញ្ចឹងបានថារបស់អ្វីកើតពីការអប់រំចេះតែខំប្រឹងប្រនិបត្តិធម៌យូរយូរទៅសតិនឹងក៏ចេះតែចាស់ខ្លាបញ្ញាក៏ចេះតែចម្រើនអញ្ចឹងការអប់រំនៅសតិនឹងបញ្ញាគឺដោយការបង្រៀនចិត្តបង្រៀបចិត្តអប់រំចិត្តចម្រើនចិត្តនៅធម៌អ្វីមួយបានវាកើតឡើងបានយើងគិតអញ្ចេះគិតថាដូចជាកូនក្មេងអញ្ចឹងកូនវាទើបកើតឡើងវាមិនចេះដឹងអីទេសតិនិងបញ្ញាកូនក្មេងនេះមានកម្លាំងខ្សោយហើយតិចគឺថាមានកម្លាំងខ្សោយណាស់ហើយតិចអញ្ចឹងម្ល៉េះហើយមេត្តានឹងឯងដែលជាទីអាស្រ័យរបស់កូនណាគឺថាមេត្តាជាឧបនិស្សយបច្ច័យរបស់កូនជាទីចូលទៅអាស្រ័យរបស់កូនគឺបង្រៀនតាំងពីសីតាំងពីស្លៀកតាំងពីដើរតាំងពីឈរតាំងពីអង្គុយរៀនលើករៀនដាក់រៀនបតែងបតោងរៀនតាំងពីបរិញ្ញតាំងពីជុះពីរៀនតាំងពីស្លៀកតាំងពីពាក់សពហើយដល់បរិញ្ញយូរយូរទៅកុមារតូចណាដែលបដងដោយសារសតិនិងបញ្ញាតាដែលជាលោកកៃហ្នឹងវារៀនរវាររលឹកទៅវាសង្កេតការចេះពិចារណាអញ្ចឹងទៅតាមតាវាហ្នឹងទៅយូរយូរទៅវាចាស់ខ្លាទៅវាមានកម្លាំងវាដឹងខុសដឹងត្រូវចេះស្លៀកចេះជុះចេះអៀនចេះខ្មាស់ខ្លួនវាទៅដល់ហ្នឹងមេត្តាបេតាមិនបាច់ចាំបរៀនវាទេគឺវាចេះហើយហ្នឹងវាចេះធ្វើការខ្លួនវាហើយវាចេះស្រីខ្លួនវាចេះស្លចេះដាំខ្លួនវាចេះស្លៀកចេះពាក់ចេះជុះចេះដើរចេះដេកចេះនិយាយចេះសំគួរមិនសំគួរខ្លួនវាអត់មានចាំបាច់ទៅពឹងផ្អែកមេត្តាបេតាទៀតទេយ៉ាងណាមិញសតិនិងបញ្ញានេះដែលវាមិនទាន់គេថាចាស់ខ្លាវារលឹកមិនទាន់វាដឹងមិនទាន់វាមិនស្គាល់សភាវធម៌តាមពិតម្ល៉េះហើយក៏អាស្រ័យនឹងការស្ដាប់ខ្លះអាស្រ័យនឹងការគិតខ្លះអាស្រ័យនឹងការពិចារណាចម្រើនអប់រំចិត្តខ្លះតាមផ្នែកអានាបានសតិនេះជាដើមនេះដល់យូរយូរទៅសតិហើយនឹងបញ្ញានឹងវាចេះតែចាស់ខ្លាទៅវាចេះតែចម្រើនមកពេលបន្តិចមកថ្ងៃបន្តិចមកថ្ងៃបន្តិចទៅយូរយូររហូតដល់វារលឹកទាន់ដឹងទាន់តាមសភាវៈប៉ុនពេលនោះក៏វាចេះខ្លួនវាលែងថាសត្ថាបកុលណាលែងថាសត្ថាបកុលអញ្ចឹងអ្វីសតចារ្យមកអំពីការអប់រំទាំងអស់នេះការអប់រំទាំងអស់នឹងវាស្រេចទៅលើការប្រឹងប្រែង
និងសាច់លើការខំប្រឹងខំចម្រើនដើម្បីស្វែងរកការពិតកាលណាបើសតិនិងបញ្ញានេះវាមិនទាន់ដឹងតាមពិតទេវារំលែងកាន់យកខុសណាកាន់យកសភាវធម៌ដែលជាបញ្ញត្តិទៅវិញណាកថាកាន់យកខុសកាន់យកថាសត្វថាបុគ្គលថាស្រីថាប្រុសថាទេពតាព្រំណាកាន់យកតាមផ្លូវបញ្ញត្តិទៅថាម្ដាយថាពុកខ្សែថៃស្ដេចមន្ត្រីរហោះបបិចិត្តអីចឹងទៅអាហ្នឹងមកអំពីអីថាមកអំពីมันបានឃើញតាមពិតគឺឃើញត្រង់ដុំតែកាលឡើងឃើញអីចឹងវាអត់មានឃើញអីទៀតដល់យើងរៀនទៅបានយើងដឹងថាមិនមែនសត្វឯណាគឺចាប់ពីចុងសក់ដបាត់ជើងសត្វតែជាសភាវធម៌មានមួយចំណែកមួយចំណែកមានលក្ខណៈផ្សេងផ្សេងគ្នាកើតផ្សេងផ្សេងគ្នាដោយយើងបានស្ដាប់មកអញ្ចឹងរូបកើតតាមរូបទៅវេទនាកើតតាមវេទនាផ្សេងផ្សេងទៅចិត្តតាមចិត្តធម៌តាមធម៌សតិនិងបញ្ញាក៏លឹកឃើញទាន់ដឹងទាន់សង្កេតពិចារណាទៅឃើញថាសភាវធម៌នេះមានលក្ខណៈតែមួយបែបរៀងរៀងខ្លួនហើយមានកិរិយាកើតឡើងទៅតាមហេតុតាមបច្ច័យមិនជាទូសត្វមិនជាទូបុគ្គលអ្នកឃើញចឹងយើងបានឃើញចឹងសំបីដែលយើងកាន់យកនៅសភាវធម៌តាមភ្នែកតិចចំោះអណ្ដាតកាយនឹងតាមទ្វារ5ទៀតចក្ខុសោតៈធានៈជីវហាកាយអញ្ចឹងយើងត្រូវយល់ថារូបារម្មណ៍អារម្មណ៍គឺរូបនឹងតែងមានអារម្មណ៍ពីរអារម្មណ៍ដល់វិថីចិត្តពីរគឺវិថីចិត្តដែលកើតតាមចក្ខុទ្វារនឹងមួយហើយនឹងមនោទ្វារមួយសត្វទីរម្មណ៍អារម្មណ៍គឺសំឡេងក៏បានមកជាអារម្មណ៍នៃវិថីចិត្តពីរគឺតាមសោតៈទ្វារហើយនឹងមនោទ្វារនឹងមួយក្រំជារមអរំគឺក្លិននឹងបានមកជាអរំរបស់ទ្វាពេគឺចិត្តដែលកើតតាមខានទ្វាហើយនឹងនោទ្វាមួយរសារមអរំគឺរសគឺបានមកជាអរំដល់វិថីចិត្តតាមទ្វាពេគឺជីវហាទ្វានឹងមួយហើយនឹងនោទ្វាមួយថតតពីអរំគឺយើងបានដឹងនៅដែលជាអរំដល់វិថីចិត្តដែលកាលឡើងតាមទ្វារ2គឺកាយទ្វារនិងមនុស្សទ្វារ1អញ្ចឹងអារម្មណ៍5រូបសំឡេងក្លិនរសហតពៈគឺតែងមកជាអារម្មណ៍តាមទ្វារ2តែអញ្ចឹងហើយឯធម្មារម្មណ៍គឺកាលឡើងតាមមនុស្សទ្វារតែម្យ៉ាងហើយការសិក្សានៅសតិវដ្ឋានវិបស្សនានេះគឺយើងបានសិក្សាទាំងអស់មិនមែនសិក្សាតែមួយទេយើងរៀនតាំងពីដើមមករហូតដល់ថ្ងៃនេះប៉ុន្តែយើងត្រូវដឹងថាការសិក្សាផ្នែកខាងវិបស្សនានេះគឺមានអារម្មណ៍ជាបរិមត្តណារូបក៏បរិមត្តសំឡេងក៏បរិមត្តក្លិនក៏បរិមត្តរសក៏បរិមត្តថោតពៈក៏ជាបរិមត្តសុទ្ធតែមានអារម្មណ៍ជាបរិមត្តទាំងអស់មិនមានបញ្ញត្តិទេមានបរិមត្ត
ប៉ុន្តែបុគ្គលថ្មីការរលឹកនឹងការដឹងនេះដំបូងដៃវាមិនងាយទាន់បានភ្លាមទេតើតខំប្រឹងហាត់ប្រឹងរៀនដោយតែយើងគួយចម្រើនទៅវាជាបច្ច័យតតគ្នាទៅយូរយូរទៅបានកាន់យកនៅសភាវធម៌តាមពិតបាននៅពេលណាចាក់ខោកលេសឃើញរូបណាចាក់ខោនោះឯងវាកលេសឃើញរូបដែលមានវិញ្ញាណស្ដីឥតវិញ្ញាណស្ដីយើងដឹងថារូបបរមត្ថដែលវាមកប្រកបដល់ចក្ខុដែលជាអារម្មណ៍របស់ចក្ខុវិញ្ញាណដែលកើតតាមចក្ខុទ្វាវិថីនៅចំចំណែកណាសុទ្ធតែកើតមកអំពីការបែងចែកតាមផ្លូវបញ្ញាទាំងអស់នេះយើងបានឃើញណាយើងបានឃើញដូចថារាងកាយនេះស្ដាប់មួយចាប់ទៅចង់សរបាតជើងចំណែកណាចំណែកនោះសុទ្ធតែមានលក្ខណៈទាំងអស់និងលក្ខណៈប៉ះនៅរូបក្នុងកាយរាងកាយទាំងមូលចាប់ពីចុងសុទ្ធដល់ចុងជើងយើងមើលមកខ្លួនឯងក៏ឃើញដែរអញ្ចឹងគេហៅថាវណ្ណរូបដែលវាមកប្រកបដល់ចក្ខុប្រសាទអញ្ចឹងយើងដឹងថារូបារម្មណ៍មានលក្ខណៈដូចម្ដេចរូបារម្មណ៍មានលក្ខណៈទៅតាប៉ះគ្រប់មានកិរិយាប៉ះគ្រប់នឹងចក្ខុប្រសាទនេះគេថាវាមកប៉ះគ្រប់រូបនឹងវាមកប៉ះគ្រប់ណាហើយរូបនឹងវាមិនមែនជាតួសត្វទេហើយជាតួបុគ្គលដែរវាមិនមែនជាតួសត្វជាតួបុគ្គលជាតួទេវតាជាតួមនុស្សតួស្ដេចសែតថៃកហបតីអីមិនមែនទេគឺក្រាន់តែជាវណ្ណរូបមួយគឺជាតួរូបនេះសភាពប៉ះនឹងអារម្មណ៍នឹងជាតួបរមត្ថដែរសតិហើយនឹងបញ្ញាដែលរលឹកឃើញនៅរូបដែលមកប្រកបដោយចក្ខុត្រឹមតែរូបនឹងសតនឹងហៅកាយានុបស្សនាទេវតាបាទណានេះកាលឡើងមួយអញ្ចឹងយើងត្រូវបានដឹងថាអរូបធម៌ទាំងឡាយដែលវាកើតឡើងមានច្រើនមានតាំងពីផស្សៈវេទនាសញ្ញាចេតនានិងវិញ្ញាណហើយលក្ខណៈកិច្ចផលហេតុចិត្តយើងបានដឹងហើយសតិនិងបញ្ញាដែលបានរលឹកឃើញនៅសេចក្តីដឹងប្រកបក្នុងរូបដែលជាតួបរមត្ថនោះកំពុងតែសោយអារម្មណ៍ហ្នឹងសតិបញ្ញាដែលលឹកទាន់នៅវេទនានេះវេទនានឹងចាត់ជាវេទនានិព្វានាវិញ្ញាណដែលកំពុងដឹងនៅរូបបរមត្ថតាមចក្ខុនឹងជាតួចិត្តតានិព្វានាដែលជាអារម្មណ៍គឺជាអារម្មណ៍របស់សតិនិងបញ្ញាដឹងលឹកទៅដឹងទាន់នៅវិញ្ញាណមានសភាពបែបនេះហើយចិត្តតានិព្វានាផស្សៈដែលបានយាងចេះមុនប៉ះទុកនឹងអារម្មណ៍សញ្ញាការចាំចេតនាការកិនដែលកើតឡើងដោយតាមវារូបបរិបត្តិឯងជាអារម្មណ៍អញ្ចឹងផស្សៈសញ្ញាចេតនានោះជាធម្មានុបស្សនាដែលជាអារម្មណ៍របស់សតិនិងបញ្ញាណាគឺថា
សតិបញ្ញាយើងរលឹកចំលក្ខណៈរបស់ផស្សៈចេតនាបញ្ញាអញ្ចឹងនេះជាធម៌មានឧបាសនាទេវតាអ្នកអានឹងគឺថាវាកាលឡើងអញ្ចឹងអញ្ចឹងក៏មិនមែនជាតួសត្វដែរគឺជាតួសភាវធម៌ទាំងអស់គឺសង្ខារធម៌រលឹកនៅសង្ខារធម៌ដែលមានអារម្មណ៍ជាបរមត្ថទៅបីសំឡេងសំឡេងដែលជាតួសត្វសតិរមអារម្មណ៍គឺសំឡេងនេះសំឡេងនេះមានកិរិយាប៉ះតុបនិងត្រជាជាលក្ខណៈណាគឺថារូបមានកិរិយាប៉ះនឹងចក្ខុប្រសាទជាលក្ខណៈជាអារម្មណ៍របស់ចក្ខុវិញ្ញាណជាកិច្ចជាទីគួចចររបស់ចក្ខុវិញ្ញាណជាផលសំឡេងមានកិរិយាប៉ះតុបនិងសោតតប្រសាទជាលក្ខណៈបានមកជាអារម្មណ៍នៃសតវិញ្ញាណជាតិហើយជាទីគួចចររបស់សតវិញ្ញាណជាទួផលនឹងសំឡេងហ្នឹងដែលវាមកប៉ះផ្ទុបពេលនោះគឺនាមធម៌ដែលបានកាន់យកណែនាមធម៌ដែលបានកាន់យកនៅសំឡេងហ្នឹងដែលជាទួសតិហើយនឹងបញ្ញាសតិរលឹកនៅសំឡេងចំលក្ខណៈបញ្ញាពិចារណានៅសំឡេងចំលក្ខណៈសតិនិងបញ្ញាកើតឡើងនៅក្នុងលក្ខណៈសំឡេងតែមួយដូចគ្នាមួយរលឹកមួយពិចារណាដឹកចំសំឡេងហ៎សតិនិងបញ្ញាកើតឡើងនេះចាត់ជាកាយានុបស្សនាសតិប្រធានហើយអរូបធម៌ទាំងឡាយដែលមានផស្សៈការប៉ះនឹងវេទនាការសោយសញ្ញាការចាំចេតនាការចិត្តវិញ្ញាណការដឹកដែលស្ទុះទៅការយកអារម្មណ៍ដែលជាបរមត្ថនោះអរូបធម៌ឯងនឹងមកជាអារម្មណ៍របស់សតិនិងបញ្ញាម្សាទៀតបេរលឹកបញ្ញាដឹងស្ទាន់នៅវេទនាដែលកំពុងសោយកំពុងប្រកបឯងជាវេទនានុបស្សនាវិញ្ញាណសតិនិងបញ្ញារលឹកនៅចិត្តចំលក្ខណៈដែលដឹងនៅអារម្មណ៍ដែលជាបរមត្ថនោះគឺជាតួចិត្តានុបស្សនាសតិបញ្ញាដែលរលឹកដឹងនៅផស្សៈនៅចេតនាសញ្ញាដែលមានអារម្មណ៍កាន់យកអារម្មណ៍បរមត្ថនោះគឺជាតួធម្មមានឧបាសនានឹងមានសតិប្រធាន4តាមផ្លូវតិជាឥឡូវតាមផ្លូវចមោះក្លិនក្រន្ធិរមមានកិរិយាប៉ះតុបនិងឃិនប្រសាទជាលក្ខណៈបានជាអារម្មណ៍នៅជាអារម្មណ៍របស់ឃិនវិញ្ញាណជាតិជាទីគួចចររបស់ឃិនវិញ្ញាណជាតួផលនៅពេលណាក្លិនវាមកប៉ះតុបនិងឃិនប្រសាទនឹងជារូបបរមត្ថមួយពេលនោះសតិរលឹកបញ្ញាសង្កេតពិចារណាទាន់នៅសភាវធម៌ដែលមកប៉ះនឹងប្រមុខនេះឈ្មោះថាកាយានុបស្សនាទេវធម៌ផស្សៈវេទនាសញ្ញាចេតនាវិញ្ញាណដល់ទីទៀតពេលនោះសតិបានរលឹកបញ្ញាពិចារណា
នៅលក្ខណៈនៅសភាវធម៌ដែលជាទូវេទនាកំពុងស្វែងកំពុងដឹងប្រកបដែលនៅរំដែលកំពុងកើតឡើងនេះគឺជាទូវេទនានុបស្សនាទេពឋានសតិការលឹកបញ្ញាពិចារណាសង្កេតនៅលក្ខណៈនៃសភាវធម៌គឺវិញ្ញាណនិងចិត្តជាចិត្តានុបស្សនាទេពឋានសតិការលឹកបញ្ញាការសង្កេតពិចារណានៅហាសតសញ្ញាចេតនាឬក៏ធរដតីទៀតនោះចាត់ជាធម្មានុបស្សនាទេពឋាននេះតាមផ្លូវចំណោះណាមួយទៀតអន្តាតជីវាមានរស់មួយដែលយើងនិយាយថាប្រៃជួលវិញផ្អែមនេះមកប៉ះនឹងអន្តាតមានកិរិយាប៉ះផ្ទប់នឹងជីវហាប្រសាជាលក្ខណៈបានមកជាអរំនៃជីវហាវិញ្ញាណជាទីកោចរនៃជីវហាវិញ្ញាណកន្លែងនងកន្លែងសញ្ចរទៅសញ្ចរមករបស់វិញ្ញាណឯកើតតាមទៅអណ្ដាសតិសេចក្តីលឹកបញ្ញាការសង្កេតពិចារណាដឹងនៅលក្ខណៈសភាវធម៌ដែលជាទូរស់នឹងហៅកាយានុបស្សនាសតិប្បដ្ឋានសតិការលឹកនៅនឹងបញ្ញាពិចារណានៅលក្ខណៈនៃសភាវធម៌ដែលជាទូវេទនាកំពុងសើកំពុងដឹងប្រកបនៅរស់នៃអារម្មណ៍នឹងជាទូវេទនានុបស្សនាទេពធម្មសតិការលឹកបញ្ញាការដឹងនៅវិញ្ញាណដែលកំពុងដឹងកំពុងឃើញប្រកបនៅអារម្មណ៍ដែលជាបរិមត្តនោះដែលជាទូក្លិននឹងហៅចត្តានុបស្សនាសតិលឹកបញ្ញាការដឹងនៅធម៌ទាំងឡាយដទៃមានផាសសៈមានសញ្ញានឹងចិត្តដែលជាសភាវធម៌មួយកើតមានអារម្មណ៍ជាបរិមត្តនោះគឺថាជាដើមនឹងមានធរតីទៀតជាច្រើននឹងឈ្មោះថាធម៌មានឧបសនៈទេវថានេះយើងហ៊ានអនាបាហ្នឹងណាដល់ប្រខាំងចង់វាមកហ្នឹងមកហ្នឹងឥឡូវមួយទៀតកាយកាយប្រសាទផតតពិរមមានកិរិយាប៉ះផ្ទប់នឹងកាយប្រសាទអានឹងយើងនិយាយតាមអនាបានឹងវានឹងជាលក្ខណៈនឹងមានធាតុរឹងរឹងលហើយស្ដៅមានធាតុ3រឹងលហើយស្ដៅណារឹងលហើយស្ដៅអញ្ចឹងធាតុរឹងហើយធាតុ3រាវហើយលហើយស្ដៅហើយភ្លើងលហើយហើយខ្យល់នឹងមានលក្ខណៈផ្សេងផ្សេងគ្នាណាបើធាតុដីមានលក្ខណៈរឹងនឹងដីមានលក្ខណៈរឹងទៅហើយមានធាតុដ៏ស្រងនៅធាតុដីជាកាច់មានការកិរិយាដ៏ស្រងຕົកនៅធាតុដីជាផលនឹងរឹងបើក្ដៅមានកិរិយាមានលក្ខណៈក្ដៅអ៊ុនអ៊ុនណាក្ដៅនឹងជាលក្ខណៈមានកិរិយាដិតចំអិននៅធាតុដតេចកិច្ចមានកិរិយាផ្ដោតនៅភាពទន់ធ្លន់នៅធាតុដតេជាផលភ្លើងយ៉ាងណានឹងភ្លើងហើយនឹងខ្យល់មានកិរិយាល្អហើយជាលក្ខណៈមានកិរិយាបកផាត់ជាកិច្ចមានកិរិយានាំទៅនៅធាតុដតេជាផលអញ្ចឹងសភាវធម៌ណាដែលមកប៉ះក៏ប៉ះកាយនេះសភាវធម៌នៅប៉ះកាយប៉ះកាយយើងដឹង
រឹងដៅហើយតាំងញ័រសពសារពើវាប៉ះនឹងសត្វតាអារម្មណ៍ជាបរមត្តនឹងកាន់យកទៅនឹងកាន់យករឹងដៅលហើយញ័រសត្វតាអារម្មណ៍ជាបរមត្តដោយយើងប៉ះដែលយើងបញ្ញត្តិថាសោមស្លាប់ព្រាតុកតាំងកៅអីវិហារកន្ទាលខោអាវអានឹងសត្វតាជាបញ្ញត្តិទេមិនមែនជាអារម្មណ៍បរមត្តទេតែអរអរបរមត្តរឹងដៅហើយអត្តពៈនឹងសង្គ្រោះលធិត3រឹងក្តៅលហើយបតវ័យតេជោវយោសតិការលឹកបញ្ញាពិចារណាមើលទៅឃើញមកឆ្លោះបាញ់ចាំងទៅឃើញឃើញរៀងសាយនេះជារបស់មិនមមតបជាគ្រឿងផ្សំអំពីធាតុច្រើនយ៉ាងមានសក់ជាដើម32ចំណែកណាឃើញបាត់ស្រីបាត់ប្រុសហើយឃើញតែគំនរអាការៈឬគំនរសក់តបដែលកពូនតគ្នាក្នុងចរិយាកាយនេះបាត់សត្វបាត់បុគ្គលបាត់ស្រីបាត់ប្រុសបាត់ម៉ែបាត់ឪបាត់បងបាត់ប្អូនបាត់កូនបាត់ចៅបាត់ញីបាត់ឈ្មោះអស់ទៅឃើញព្រមតែគំនរនៃអាការៈគំនរនៃរូបទាំង32កគ្នាដូចជាតៃណាឃើញចឹងដូចជាតៃដែលកញ្ញត់ពូជទាំង32មុខនៅក្នុងតៃមួយហើយជាមួយទៅវាគ្មានឃើញខ្លឹមសារឲ្យឃើញព្រមតែប្រភេទនៃពូជដែលកគ្នាបានទៅជាកំណើបានទៅជាដាវមួយយ៉ាងណាមិញរៀងកាយទាំងមូលស្បែកខាងក្រៅទឹកដូចជាសម្បកបាយដែលទឹកដែលពុយ32មុខគឺអាការៈទាំង32នៅក្នុងកាយនេះនេះមើលទៅឃើញចឹងឃើញចឹងណានឹងយល់ទៅឃើញឃើញថាអូកាយនេះរៀងកាយនេះដែលជាទីសញ្ចរទៅនឹងខ្យល់ក៏ជាធម្មជាតិសះសូន្យទៅទីជាចំណែកនិរੂមមានប្រការច្រើនយ៉ាងណាស់សំទៅបានតអត្តភាពមួយអត្តខ្លឹមសារអត្តន័យអត្តខ្លឹមសារអត្តន័យជាធម្មជាតិសះសូន្យបើសិនជារៀងកាយនេះបានដកយកចំណែកមួយមួយចេញអស់អំពីអត្តភាពនេះដោយបញ្ញាស្រាប់តែគ្មានអត្តភាពតទៅសោះស្រាប់តែគ្មានកាយចិត្តគិតមិនបានតែនេះជារបស់មិនមមតមរបស់មិនឋិតទេជាធម្មជាសះសូននឹងមើលឃើញយ៉ាងល្មមណាមើលឃើញយ៉ាងមើលឃើញកាយខ្លួនហើយបើយើងបរិភោគអាហារចូលទៅមើលទៅឃើញអាហារហ្នឹងវាទៅនៅចន្លោះនៃអាការៈយ៉ាង32នៅគំនរហ្នឹងវាមិនទៅនៅក្នុងពោះនៅក្នុងរូបស្រីឬប្រុសណាអត់មើលទៅឃើញនៅក្នុងគំនរនៃសាកសពគឺអាការៈយ៉ាង32នឹងចាយចាយក្នុងកណ្ណាបាបកុលបានសកលកាយក្នុងចេះដូច្នេះហើយគប់បីរំពឹងមើលកាយក្រៅកំណត់អាការៈចិនតៃនេះចិនតៃបាទមិនទៅឃើញក្រឡេកមើលទៅមិនឃើញមានស្រីឃើញមានប្រុសឃើញបងស្រីបងប្រុសសត្វបកុល
ឃើញត្រឹមតែគំនរនៃអាក្រក់ទាំង32ដែលកស្ដុកនៅនឹងឯងដល់មហាដែលគេបរិភោគចូលទៅឃើញដំបាយហ្នឹងទៅនៅចន្លោះនៃគំនរនៃសាតកនេះដូចនិយាយទៅប្រសាបាយហ្នឹងអញ្ចឹងតាតាព្រះអង្គអីបានធន់ហ្នឹងល្អណាស់ឃើញសលឹងមើលទៅសលឹងមើលមនុស្សដែលកំពុងអង្គុយហូបបាយហ្នឹងវាមិនឃើញមានស្រីមានប្រុសហូបបាយឃើញតែគំនរនៃអាការៈដូចកោហើយឃើញដំបាយឆ្លាក់តាមចង្អោចន្លោះនៃអាការៈទៅទៅកោម្ដងនៅខាងក្នុងມັນជាបច្ចេកទេសមួយបច្ចេកទេសមួយទៀតបែបនេះមិនកើតទេគឺបុគ្គលកាន់យកនៅអាការៈដែលឋិតនៅឯដខាងក្រៅនៃខ្លួនជាឧបាយដើម្បីនឹងកាន់យកអាការៈខាងក្នុងបរកម្មសក់រោមបន្តមិនស្បែកសាច់ស្បែកឆ្អឹងរហូតដល់ទឹកមើលខ្លួនបាទសក់ឃើញសក់ក៏ពិមុខទៅសក់ឃើញរោមក៏នៅពិមុខឃើញវិចារឃើញថ្មិញឃើញស្បែកក៏នៅពិមុខឃើញសាច់ឃើញសាយឃើញឆ្អឹងខួរក្នុងឆ្អឹងរហូតទឹកមើលខ្លួនបាទតាមពីមុខក៏ម្ដុំម្ដុំម្ដុំឃើញជាចំណាយសត្វសត្វនៅពីមុខភ្លឺចាស់យើងមើលទៅឃើញទីបើកភ្នែកមើលហ្នឹងណានៅលើផែនដីមើលទៅឃើញផែនដីក្តីនៅក្នុងទីណាក្តីឃើញមកឃើញគ្រប់32ដុំដល់ឃើញហើយយើងត្រូវប្រម៉ែប្រមូលនៅវត្ថុទាំងអស់ហ្នឹងនៅចំណែកនេះសាច់ចំណែកនេះសក់ក៏ធ្វើបដិកលភាពគួរខ្ទួងគួរល្អើរូបាបរិកម្មកំណត់ទុកក្នុងចិត្តនៅកំណើនេះសពនេះជាបតិកោធៀបតែយើងឃើញយ៉ាងហើយបានយើងលើកឡើងចិត្តកំណត់អាការៈខាងក្នុងរនេះសពណាសពវិញសពរោមកចកថ្មីស្បែកសាច់សរសៃឆ្អឹងរហូតដល់ទឹកមុខខ្លួនក្បាលទៀតនៅខាងក្នុងរងឲ្យឃើញដូចជាកំណើដែលបានសម្ដែងមកយ៉ាងបើឃើញនឹងហើយមើលជន់ដែលកំពុងដេកដើរឈរគង់កំពុងតែមានជីវិតនឹងក៏ឃើញថាជាកំណើសាក់សពដូចគ្នាទាំងអស់សត្វស្លាប់ក្តីសត្វរស់ក្តីក៏ឈ្មោះថាมันមានជីវិតដូចគ្នាណាអត់មានជីវិតតែអត់ដង្ហើមចេញចូលដីស្ដោកក៏អត់មានជីវិតឃើញតែកំណើសាក់សពតគ្នាមនុស្សដើររៃមកក៏អត់ឃើញមានមនុស្សឃើញមានជីវិតឃើញមានតែកំណើសាក់សពដែលកំពុងរត់ទៅមនុស្សអង្គុយឃើញអត់មានជីវិតឃើញត្រឹមតែកំណើសាកសពដែលកំពុងតាំងនៅធៀមមនុស្សដូចក៏អត់មានឃើញមានជីវិតឃើញត្រឹមតែកំណើសាកសពដែលលាតសន្ធឹងឃើញសន្ធឹងហ្មងឃើញចឹងឃើញកំណើចឹងហ្មងមិនឃើញកំណើចឹងហ្មងនឹងហៅប្រទេសណាប្រទេសប្រទេសនៃខ្យល់ដែលសន្តទៅមកក៏ដូចជាខ្យល់ដែរជាធម្មជាតិសត្វសោសត្វតែបញ្ញាចិត្តគំនិតដែលកំពុងដឹកកំពុងស្គាល់កំពុងឃើញនៅស្គាល់នឹងប្រទេសឃើញប្រទេសមិនមិនស្គាល់មិនខ្មែរកាយទៅចុះទេវឋាន4រួហើយណាហើយប្រទេសហ្នឹងក៏មានសតិប្រឋានបួនដែររៀនចាយចាយនេះត្រឹមតែចាយ
ត្រឹមតែកាយប៉ុណ្ណោះចិត្តធម្មចិត្តកាលឡើងហើយលើទៅវិញសតិដែលវិចារណាគុលតើត្រឹមតែកំណើនៃអាការៈទាំង32ប៉ុណ្ណឹងឯងមិនមានជីវិតមិនមែនជាទួតើជាទួបុគ្គលនេះហៅកាយយានបត្តនាសតិប្រធានណាវានឹងកាយហើយហ្នឹងហ៎